អូនអត់គិតថាពេលដែលបែកគ្នាទៅឈឺចាប់ទេ? បែកក៏បែកអត់កើតដែរ។ ឬថាមុនហ្នឹងអូនសុភាពឲ្យបងថាកម្រងយកប្អូនធម៌បន្ថែមទៀត តែប្អូនធម៌មួយនេះសប្បាយចិត្តប៉ុណ្ណឹងហើយពេលទៅ មិនបាននិយាយណា។ វីដេអូបងមានណា។ អត់ទេ។ ស្បាត់ឡើបួស្បាត់ឡើ។ អត់មានទេ។ ច្បាស់ហើយណា បាទ ស្បាត់មួយអូនណា បាទ ពេលណាលើសពីបងប្អូនធម៌ឆ្កែវិញ។ បាទ ឥឡូវមុនហ្នឹងបងបានជួបដុកទ័រតុងរួចហើយណា។ ដុកទ័រតុងគឺគាត់ទាំងការមករោគក៏គាត់មានជំនាញដែរ គាត់បានព្យាបាលហើយនៅចាក់ គាត់បានព្យាបាលតាក់តូនទៅហើយ តែគូ តុងណា? តុងគឺតុង អូ តុងណាជា បាទ ឥឡូវមកទៀតអូន ឥឡូវមកអូនមិនដែរបានព្យាបាលរោគហើយអស់ទេ? ទេ មិនដែលឈឺណា។ ឥឡូវឈឺទេ? តែឈឺទេ។ អូនតែព្យាបាលតែបញ្ហាបានថ្ងៃខែមុនព្យាបាលនោះ? មិនបានដឹង ខ្ញុំលាក់ជាមួយពេទ្យ។ អញអស់និយាយមក។ បាទ ថ្ងៃនេះជួបហើយ បាទ មែនតើទៅ គឺពេលដែលខ្ញុំទៅបាត់ដំបង គឺគាត់ព្យាយាមខលមកយូរ៉ូមែនតើ ខ្លាចយូរ៉ូមានតំណែងតំណងអីលើសពីការរាប់អានរវាងខ្ញុំនិងគាត់ តែយូរ៉ូថ្ងៃនេះសម្រាប់ចិត្តអីយកបងធម៌មកចូលរួមកម្មវិធី? ដោយសារតែខ្ញុំចង់មានភាពស្និទ្ធស្នាល ហើយនឹងចូលរួមកម្មវិធីដែលមានអនុស្សាវរីយ៍ជាច្រើនជាមួយនឹងគ្នា។ អូនអត់គិតថាពេលដែលបែកគ្នាទៅឈឺចាប់ទេ? បែកក៏បែកអត់កើតដែរ។ មូលហេតុដែលបងជឿជាក់ដល់ម្លឹង? បាទ ដោយសារព្រោះឥឡូវមិនតន់ស៊ីជម្រៅ តោះស៊ីជម្រៅទេ។ បាទ ត្រឹមជាប្អូនធម៌ មិនអីត្រឹមបែកកើត។ អឺឮថាមុនហ្នឹងអូនសុភាពឲ្យបងថាកម្រងយកប្អូនធម៌បន្ថែមទៀត តែប្អូនធម៌មួយនេះសប្បាយចិត្តប៉ុណ្ណឹងហើយពេលទៅ មិនបាននិយាយណា។ វីដេអូបងមានណា។ អត់ទេ។ ស្បាត់ឡើបួស្បាត់ឡើ។ អត់មានទេ បាទ។ ឥឡូវចេះវិញ សួរខាងស្រីវិញ អូនក្នុងនាមមូលហេតុអីបានជាបងអូនជឿរើសធ្វើជាបងអូនធយូរ៉ូវិញ? តើធ្វើខ្ញុំសប្បាយចិត្ត។ បងសប្បាយចិត្ត សាបងល្អ ខ្ញុំ ដល់ បងហល្អគ្រប់យ៉ាង ដោយសារតែឥឡូវបងសុំសួរសំណួរបងវិញ ដោយសារតែជីវភាព ឬក៏ដោយសារតែទឹកដីស្រឡាញ់? ហ៎ ក្តីអាណិត។ អូ អាណិតគាត់វិញ។ ហ្នឹងហើយ ថាបើអត់មានណាគេឲ្យ មានណាគេយកបងទៅបងធទេ មិនខ្ញុំទេ ហ្នឹងហ៎។ អហើយអូនគិតថាថ្ងៃមុខទៅការវិវត្តពីបងធរហ្នឹង បងធរហ្នឹងនៅតែប៉ុណ្្នឹង ឬក៏មាននៅមានការវិវត្តទៀត? វិវត្តទៅជា បងបកើត បងប្អូនបកើត បងប្អូនបកើត ដូចគ្នាបដាបដា។ អហើយថ្ងៃនេះពេលដែលបងធរនាំមកផ្លូវឆ្ងាយនេះជាលើកទី1 ឬក៏យ៉ាងម៉េច? អូ មិនច្រើន បើល្ងាចទៅឆ្ងាយឆ្ងាយ បើល្ងាច ភ្នំពេញនេះគឺឆ្ងាយជាងគេហ្នឹងមែនទេ? បើអឆ្ងាយជាងគេហ្មង ហើយលើកទី1។ មួយណោជំនួសអារម្មណ៍ក្នុងនេះតឡានតឡាន សំណួរបងហាក់បីដូចជាធម្មតាទេ បែប បាទ សួររះ រះរះ បាទបាទបាទ ចិត្តចិត្តនិយាយច្រឡំនិយាយ។ នៅពេលដែលសកម្មភាពយូរ៉ូថត អូនគិតថាមានចំណុចណាពេលណាដែលអូនគិតថាលើសជាងគេក្នុងតាំងពីការថតមក? ដល់ជាងគេរឿងរៀបកម្រោថាប្រាប់ខ្ញុំមុនទេបង តែលិចលាយនៅក្នុងវីដេអូខ្ញុំដឹង។ អហើយអូនដែរចាប់យូរ៉ូបានជាក់ស្ដែងនៅក្នុងសកម្មភាពពី1ទៅ2 ហើយទៅ3ទៅ4នេះ ដែលគាត់ព្យាយាមរាប់អូនធរបន្ថែមទៀត? អូ រកដុំអូនធរបន្ថែមទៀត វាចឹងតកស្តេតរោត្រង់ត្រង់ហ្មង ត្រង់ត្រង់ហ្មង អត់ដែរចាប់បាននឹងកន្លែងទេ? អត់ទេ។ ច្រកពូតឡានក្នុងឡានអីដែរចាប់បានទេ? អត់ដែរទេ អត់សោះតែហ្មង។ ចា អូនច្បាស់ហើយ បងមានមកតាំងថ្មី និយាយអូនច្បាស់ហើយថាអត់ដែរចាប់បាន? ច្បាស់។ ចុះបើបងបង្ហាញអូន អូនគិតយ៉ាងម៉េចដែរ? បងមានផាតាំងពិត ខ្ញុំនឹងជឿបង នឹងជឿបង ទោះបីតំណាក់តំណងរវាងគាត់និងអូនយូរឆ្នាំហើយក៏ដោយ ក៏អូននៅតែជឿដែរបងដែរ? ខ្ញុំជឿបង នេះហើយយូរ៉ូដែលបងចង់និយាយថាពេលខ្លះយើងគុំមានមោទនភាពលើខ្លួនឯងពេកណា។ បាទ បងប្រាប់បងអូនហើយ តើគុំព្យាយាមមានសង្ឃឹមទាំងតែខ្លួនឯងមិនមានសង្ឃឹម។ ឥឡូវមុនហ្នឹងបងបានជួបដុកទ័រតុងរួចហើយណា។ ដុកទ័រតុងគឺគាត់ទាំងការមករោគក៏គាត់មានជំនាញដែរ គាត់បានព្យាបាលហើយនៅចាក់ គាត់បានព្យាបាលតាក់តងទៅហើយ តែគូតុងណា? តុងគឺតុង អូ តុងណាជា បាទ ឥឡូវមកទៀតអូន ឥឡូវមកអូនមិនដែរបានព្យាបាលរោគហើយអស់ទេ? ទេ មិនដែលឈឺណា។ ឥឡូវឈឺទេ? តែឈឺទេ។ អូនតែព្យាបាលតែបញ្ហាបានថ្ងៃខែមុនព្យាបាលនោះ? មិនបានដឹង ខ្ញុំលាក់ជាមួយពេទ្យ។ អរគុណច្រើនអូនមែនតើ។ អញ្ចឹងអូនច្បាស់ហើយណាថាពីរនាក់នេះគឺបងប្អូនធរ? ខ្ញុំបើកឆ្នាំអេតរាល់ថ្ងៃនេះ។ ហ៎ ច្បាស់ហើយណា បងប្អូនធរ។ បាទ ស្បាត់មួយអូនណា បាទ ពេលណាលើសពីបងប្អូនធរឆ្កែវិញ។ បាទ បាទ អត់ ខ្ញុំឆ្កែក្នុងវីដេអូហ្នឹង។ ឥឡូវហ៊ានអត់លើសពីបងប្អូនធរឆ្កែ? ទៅកាត់ឆ្កែ យ៉ាយ៉ា ច្បាស់ហើយ មិនម៉េចហ៎? បាទលេងសើចទេមែនតើលេងសើចតិចតិចយូរ៉ូគឺជាមនុស្សម្នាក់ដែល ខ្ញុំសើប្រកាសទេ ដែលជាមនុស្សម្នាក់ដែលខ្ញុំចូលចិត្តបំផុតក្នុងពិភពលោកនេះ បាទ ព្រោះមនុស្សយើងអស់ធ្វើអាចនេះឯងបងប្អូនណាដែលយើងបាទប៉ុន្តែ អត់បានតែអាចអត់បានទេ បាទតែគាត់ដាក់ខ្លួនដាក់ខ្លួនមែនតើរហូតតតែរាល់ថ្ងៃសម្បូរអ្នកមើងងាយគាត់មែនតើ ត្រឹមត្រូវ តែមានតែមនុស្សស្រីនៅខាងឆ្វេងនេះឯងគេហៅថាសំណាបយកដីស្រីយកបរោះ ត្រឹមត្រូវ ទោះបីសង្គមនេះចាត់ទុកគាត់ថាជា BAA ក៏ដោយ ត្រឹមត្រូវ តែគាត់នៅតែបន្តសកម្មភាពជួយគ្រប់យ៉ាងមិនថាផ្លូវចិត្តផ្លូវកាយហើយនិងផ្លូវអាកាសលើគោកបាទគាត់ជួយគ្រប់យ៉ាងគ្រប់ផ្លូវបាទហើយក៏សើគាត់មែនតើហើយជឿជាក់ថាអ្នកទាំងពីរនឹងដើរផ្លូវមួយនេះរហូតខ្លាចតែជាអុកញ៉ាបាទបាទបាទអរគុណច្រើនមែនតើណាបងដែលចំណាយពេលវេលាដ៏មានតម្លៃមួយនេះបញ្ជាក់ជូនផងនឹងដែរថាវីដេអូនេះគឺអត់មានមិនមែនជាវីដេអូផ្សព្វផ្សាយទេហើយក៏មិនមែនជាវីដេអូ promote ដែរតែផ្ទុយទៅវិញគឺជាវីដេអូណែនាំបាទអរគុណច្រើនមែនតើណាបងបាទបាទ ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន។